ម៉ាម៉ាក់ដែលឃើញគេកើតកូន3គីឡូ8 4គីឡូរួចណាម៉ាម៉ាក់ដែលដឹងអត់ថាកូនប៉ាម៉ាក់អាចប្រឈមមួយបញ្ហាអីខ្លះខ្ញុំសូមបញ្ជាក់នៅក្នុងករណីដែលកូនធំធំ3គីឡូ8 4គីឡូត្រូវចាប់អារម្មណ៍ទៅថាគាត់អាចមានបញ្ហាអីមួយហើយអញ្ចឹងគាត់ក៏ប្រឈមដូចគ្នានៅក្នុងករណីដែលគាត់សម្រាលមកប្រឈមទី1សំខាន់គឺអាការៈចុះស្ករនៅលើក្មេងធំធំហ្នឹងគឺងាយនឹងចុះស្ករពេលដែលគាត់កើតមកអញ្ចឹងអាការៈចុះស្ករហ្នឹងអាចក្មេងខ្លះពិបាកដកដង្ហើមក្មេងខ្លះស្លាប់ក្មេងខ្លះអត់សូវមុំអីទៅដែលកាលណាចុះញឹកញាប់ញឹកញាប់ទៅអាចប៉ះពាល់ដល់ខួរក្បាលរបស់គាត់ទី2បើក្នុងករណីដែលកូនហ្នឹងធំអញ្ចឹងហើយម្ដាយគាត់មានទឹកនោមផ្អែមទៀតណារឹតតែគ្រោះថ្នាក់ទៀតព្រោះក្រៅពីអាការៈចុះស្ករដែលយើងសង្កេតឃើញនៅលើកូនធំធំហ្នឹងក៏អាចមានជាអាការៈពិបាកដកដង្ហើមអាការៈដែលមានការស្រូបជាតិទឹកនៅក្នុងសួតហ្នឹងក្រអស់អញ្ចឹងធ្វើឲ្យគាត់ហត់ដង្ហក់អីទៀតក៏មានដែរក៏មានកូនខ្លះ3គីឡូ8 4គីឡូចឹងហើយកើតមកអាចប្រឈមជាមួយនឹងអីជាប់ស្មាជាប់ស្មាទេអ្នកខ្លះក៏ប្រឈមមួយបញ្ហាទៀតគឺបាក់ដែរគាត់មានបាក់ឆ្អឹងដងកបិតដែលឆ្អឹងដងកបិតវាអាចជុចទៅលើប្រព័ន្ធប្រសាទនៅដៃទៅគាត់មកគាត់យួរដៃមួយធាងលើកដៃអត់រួចអញ្ចឹងបើក្នុងករណីដែលប៉ាម៉ាក់សង្កេតឃើញថាកូនប៉ាម៉ាក់មានទំហំធំមានគីឡូធ្ងន់ណាស់ពីក្នុងផ្ទៃពោះត្រូវចាប់អារម្មណ៍ជួបពិគ្រោះជាមួយលោកគ្រូពេទ្យអ្នកគ្រូពេទ្យផ្នែកសម្ភពនិងរត់ស្ត្រីដើម្បីឲ្យគាត់ធ្វើការវាយតម្លៃថាតើកូនប៉ាម៉ាក់ហ្នឹងមានលក្ខខណ្ឌអាចសម្រាលតាមវិធីណាមួយដែលវិធីហ្នឹងវាសុវត្ថិភាពចំពោះកូនហើយបន្ថយហានិភ័យដែលយើងនឹងអាចប៉ះពាល់ទៅលើកូនរបស់ប៉ាម៉ាក់នៅពេលដែលកើតមក។